សប្បុរសធម៌បង្កើតឡើងដោយលោកអមតរុននៅក្រុងប្រទេសអនុ ក៏ដូចខ្ញុំបាទជាអ្នកតំណាងនៅក្នុងភូមិ។ អញ្ចឹងគឺទី1 បាទ លោកអោមសរុនព្រមទាំងគ្រួសារ60000រៀលនៅក្រុងព្រះសីហនុ។ បាទ ទី2 លោកអោមស៊ីខនព្រមទាំងគ្រួសារ បាទ 50000រៀលនៅក្រុងព្រះសីហនុ។ ទី3 លោកច្រឹងទូចនិងព្រមទាំងគ្រួសារ20000រៀលនៅក្រុងព្រះសីហនុ។ ទី4 លោកស្វាយពិខានិងគ្រួសារ20000រៀល មេភូមិត្រីដួច។ ទី5 លោកនារី បាទ សមាជិកភូមិត្រីដួច បាទ 20000រៀល។ ទី6 លោកអ៊ូងនិចព្រមទាំងគ្រួសារ បាទ 20000រៀលនៅភូមិត្រីដួច។ 7 លោកទួនខឿន ទួនខឿនចាំតាមតាមតាមនយោបាយគាត់ដល់នេះបាន50ដល់ប៉ុង បាទ គាត់ថាគាត់ជូនក៏15កំប៉ុង បាទ នៅភូមិត្រីដួច។ អឺទី8 មួយសានអេម បាទ ទៅនឹងរុំមួយជីវនហ្នឹង20000រៀលនៅភូមិត្រីដួច។ ទី9 លោកកនសរិទ្ធ បាទ និងគ្រួសារ10000រៀលនៅភ្នំពេញ។ អឺទី10 លោកហឿន ហឿនហៅគ្រូច ហឿនហៅគ្រូចនៅភូមិទូពោះ បាន10000រៀលដែរ។ បាទ អញ្ចឹងគឺអឺសរុបបច្ច័យទាំងអស់បាន230,000